ភ្នែកបន្តិច សម្រាប់បន្តិច បន្ធូរអារម្មណ៍ដើរទៅមុខ ព្រោះយើងនៅមានថ្ងៃស្អែក មានជួបក៏មានបែក ចំណែកពេលមួយថ្ងៃមួយយប់ធ្វើដំណើរទៅ field trip នៅខាង Benton រដ្ឋ Washington ជាមួយនឹងខ្ញុំទាំងអស់គ្នាហើយនេះជាលើកដំបូងរបស់ខ្ញុំហើយដែលមកគេងមួយយប់ជាមួយនឹងខាងសាលានៅលើទឹកដីថ្មីដោយ school trip នេះដែរគឺខាងសាលានិងខាង club គេ cover ឲ្យទាំងអស់ទាំងការស្នាក់នៅទាំងការហូបចុកការញ៉ាំអីជាដើមហើយពួកខ្ញុំជាពិសេសទទួលបាន budget ចំនួន98ដុល្លារសម្រាប់ម្នាក់ម្នាក់ដើម្បីធ្វើការញ៉ាំអីទិញអីញ៉ាំចឹងទៅដំបូងខ្ញុំក៏គិតថាច្រើនដែរប៉ុន្តែអត់ទេបាយនៅនោះគឺមួយចានគឺ20ទៅ30រៀលហើយចឹងទៅយើងចំណាយអស់ច្រើនដែរ ជំរាបសួរក៏ដូចជាសួស្តីអ្នកគ្នាខ្ញុំណាវីចាប់ដើមតាំងពីដើមវីដេអូគឺវាជាតាំងពីដំបូងមកយទៅ field trip របស់ខ្ញុំនឹងរបៀបយើងទៅរៀនផងទៅដើរលេងផងតែខ្ញុំគិតថាទៅដើរលេងច្រើនជាងព្រោះវាថ្មីសម្រាប់ខ្ញុំហើយខ្ញុំ enjoy view enjoy កន្លែងដើរលេងនឹងមែនតើហើយពួកខ្ញុំរៀបចំចេញពីសាលាតាំងពីម៉ោង5ល្ងាចនិយាយទៅយើងចេញធ្វើដំណើរពីល្ងាចទៅចឹងទៅទៅដល់វាយប់ហើយហើយពួកខ្ញុំក៏បានឈប់នៅកន្លែងមួយរបៀបដូចផ្សារតាមតំបន់អញ្ចឹងណាគេមានលក់របស់គេមានលក់ផ្លែឈើលក់អីចឹងទៅដោយពួកយើងឈប់នឹងគឺរកអីញ៉ាំព្រោះវាល្ងាចដែរហើយប៉ុន្តែវាអត់មានអីញ៉ាំក៏មានអ្នក recommend ថាឲ្យតែញ៉ាំហូប Mexico ទៅហើយយើងក៏ស្វែងរកតាម Google Maps អីចឹងទៅក៏ឃើញហាងមួយនេះក៏ចូលញ៉ាំជុំគ្នាសម្រាប់អាហារពេលល្ងាចសម្រាប់ខ្ញុំមកហូប Mexico ខ្លះញ៉ាំកើតខ្លះទៅរៀងពិបាកញ៉ាំដែរហើយខ្ញុំបានកំងមកហូបនេះជាមួយនឹងបងស្រីគាត់ក៏ជនជាតិខ្មែរដែរប៉ុន្តែអន្តថាមកហូបនឹងគឺពិបាកញ៉ាំមែនតើដូចម្ហូបឥណ្ឌាចឹងខ្ញុំញ៉ាំហើយខ្ញុំនៅនឹកឃើញដល់ឥឡូវខ្ញុំឆ្អែតដល់ឥឡូវមកដោយសារវាពិបាកញ៉ាំហ្មងញ៉ាំទៅវាពិបាកទួយកខ្លាំងណាស់តែពួកខ្ញុំញ៉ាំអីហើយក៏ធ្វើដំណើរទៅដល់សណ្ឋាគារនៅវាយប់ដែរចូលងងុយទឹកអីហើយនឹងដល់មិន12 10យប់បាត់ហើយពួកខ្ញុំក៏គេងទៅហើយនេះជាពេលផឹកគេដោយសារពេលផឹកបើវាភ្លឺទៅក៏ថត view កន្លែងគេងតិចទៅវាស្អាតដែររបៀបថាយើងមកវា fresh ដែរចឹងរបៀបអាចថាជាខេត្តប៉ុន្តែនៅខេត្តគេនឹងគេមានហាងញ៉ាំអីទំនើបទំនើបដូចតែនៅទីក្រុងដែរចឹងទៅខ្ញុំដឹងហៅអីប៉ុន្តែថាវា fresh ហើយវាធម្មជាតិច្រើនវាមានអាងហែលទឹកមានអីហើយនៅម្ដុំនឹងសើព្រៃប្រឹក្សាអីចឹងទៅ view ស្អាតមែនតើហើយផឹកឡើងពួកខ្ញុំអត់តទៅណាដោយសារយើងញ៉ាំអីនៅសណ្ឋាគារហើយយើងដើរលេងជុំវិញនឹងជិះកង់អីចឹងទៅហើយនេះពួកខ្ញុំដើរជុំវិញកន្លែងគេមានបឹងអីនៅហ្នឹងយើងដើរជុំវិញហ្នឹងទៅព្រោះដល់តែម៉ោងថ្ងៃអីបានយើងរៀបចំចេញដំណើរទៅកន្លែង field trip ដែលយើងត្រូវទៅហ្នឹង ចិនដល់ខ្លួនឯងយើងនៅមានថ្ងៃស្អែកយើងម្នាក់ម្នាក់ខុសប្លែកមិនចម្លែកមិនប្រកែកបើសិនអ្នកបិទខំរួចហើយ ហើយដើរពីអ្នកបងសុកសុកនឹងមានខាងគ្រូគាត់ chat មកក្នុងក្រុមប្រាប់ថាអ្នកចង់ជិះកង់ទៅសណ្ឋាគារវិញពួកខ្ញុំក៏ដើរទៅសណ្ឋាគារវិញហើយជិះកង់មួយពួកគាត់ទៅហើយមានលោកគ្រូមួយដែលគាត់ជិះមុខគេនោះនឹងគាត់អ្នកដឹកនាំក្រុមមកអ្នកដឹកនាំក្លឹបនោះហ្មង so ពួកខ្ញុំជិះមួយគាត់ដើរលេងជុំគ្នាចឹងទៅហើយវា chill វាសប្បាយមែនតើខ្ញុំមិនដឹងថារៀបរាប់មិនទេប៉ុន្តែដូចគេនិយាយថា10ឆ្នាំមានម្ដងទៀតហ្នឹងរបៀបអញ្ចឹងណាពីជិះកង់វិញខ្ញុំខានជិះកង់យូរហើយតាំងនៅក្មេងរបៀបតែប្រហែលនៅ high school អីហ្នឹងប៉ុន្តែថាខ្ញុំខានជិះកង់យូរមែនតើហើយកង់ហ្នឹងអត់មានអាប្រាំងមុខទេវាមានអាប្រាំងខ្ញុំនិយាយថាមិនអាប្រាំងហ្នឹងរបៀបដល់យើងជិះបវលថយក្រោយបានវាចាប់ហើយវារៀងពិបាកដែរចុះទួឡើងទួអីចឹងពេលខ្លះខ្ញុំចុះបដាដោយសារតែអត់ចេះចឹងទៅខ្លាចដួលប៉ុន្តែវាថាខ្ញុំខានជិះកង់យូរមែនតើដល់ពេលបានជិះទៅវា enjoy ជីវិតនៅហ្នឹងហ្មងហើយតាមត្រូវពួកខ្ញុំទៅជិះយូរទៅទៀតព្រោះសារវាមានរបៀបផ្លូវជិះកង់ទៅរហូតមានកន្លែងទឹកមានអីស្អាតមែនតើតែយើងត្រូវធ្វើដំណើរទៅញ៉ាំបាយថ្ងៃហើយក៏ដូចជាត្រូវទៅកន្លែងដែលយើងត្រូវទៅហ្នឹងចឹងណាចឹងទៅយើងជិះមកផ្លែទៅក៏ត្រឡប់មកប្រហែល1ម៉ោងអីដែរហ្នឹងណា ចេញឆ្លៀតពេលរៀនមើលថែខ្លួនជាចាក់គុំនំគុំគួនក្នុងចិត្តស្វែងរកក្តីសុខដល់គុំនិតគុំបាំងបិទគៀ ជួយវីដេអូជីកង់ខ្ញុំប៉ុណ្ណឹងបានហើយឥឡូវយើងធ្វើដំណើរទៅវិញហើយអឺវារៀងថ្ងៃដែរចឹងទៅយើងត្រូវទៅរកបាយថ្ងៃហើយពួកខ្ញុំក៏ជិះធ្វើដំណើរទៅកាន់ hotel វិញហើយទៅនោះគឺមានអ្នក recommend ថាទៅញ៉ាំ Panda Express ទៅដោយសារម្ហូប Mexico វាបាក់ញ៉ាំដែរហើយមានពីរឡានអញ្ចឹងមួយឡានទៅញ៉ាំម្ហូប Mexico បារ៉ែពួកខ្ញុំក៏មកញ៉ាំម្ហូបនៅ Panda Express ដែរវាមានម្ហូបចិនម្ហូបអាស៊ីហើយនិយាយទៅខ្ញុំក៏អ្នកធ្វើការនៅ Panda Express ដែរប៉ុន្តែនៅខាងតំបន់ដែលខ្ញុំរស់នៅ so ខ្ញុំទៅវាត្រូវដែរវាម្ហូបយើងញ៉ាំបាននេះដែរចឹងណាហើយខ្ញុំក៏ប្រាប់ manager ទៅថាខ្ញុំធ្វើការនៅ Panda Express នឹងដែរតែនៅសាខាផ្សេងទៅគាត់ក៏ discount ឲ្យបានចំណេញខ្លះដែរចង់ថាវាមិនចំណេញអីទេថាបាន discount វា20%សម្រាប់បុគ្គលិកធ្វើការចឹងទៅបន្ទាប់មកពួកខ្ញុំក៏ធ្វើដំណើរមកដល់ Lego ជាកន្លែងដែលពួកខ្ញុំត្រូវសិក្សារៀនសូត្រអីចឹងទៅវាលយដែលខ្ញុំអត់ expect ថាចូលមកដល់ទៅវាចង់ថាធ្វើដំណើរថនមកហ្នឹងទាំងទៅទាំងមកទាំងញ៉ាំអីទៀតហ្នឹងវាមក5ម៉ោងទៅ5ម៉ោងវាច្រើនមកដែរប៉ុន្តែមកទស្សនាកន្លែងគេនៅវាថាវា worth it របៀបមកមើលរបៀបមានកន្លែងវាលយហើយរបៀបមាន museum មានអីទៅខ្ញុំ enjoy view នៅនឹងរបៀបនៅនេះវាធ្វើតាក់ទងជាមួយនឹងដូចទំនាញអីចឹងណាហើយភាគច្រើនតាក់ទងជាមួយនឹងរូបវិទ្យាហើយវាតាក់ទងមួយ STEM ដែររបៀបវិទ្យាសាស្ត្រ so ពួកខ្ញុំរៀនជំនាញខាងវិទ្យាសាស្ត្រអញ្ចឹងពួកខ្ញុំមកចូលរួមមកមើលអញ្ចឹងវាត្រូវដែលវាថាយើងសិក្សាស្វែងយល់បន្ថែមពីវាទៀតវា manager field trip លើកទី2របស់ខ្ញុំហើយជាមួយនឹង club ហ្នឹងថាវាជាលើកទី1ដែលខ្ញុំទៅគេងប៉ុន្តែជាលើកទី2ចឹងទៅរបៀប field trip គេហ្នឹងរបៀប present នឹងច្រើនដែរប៉ុន្តែពូនេះធ្វើឲ្យវាថាគាត់ present អត់មានឲ្យធុញហ្មងគ្រាន់ថាវារៀងថ្ងៃចឹងទៅរបៀបយើងរៀងងុយគេងប៉ុន្តែរបៀបពាក្យសម្ដីរបស់គាត់និយាយមកគឺល្អសើចរហូតហ្មងហើយគាត់ធ្វើឲ្យយើង enjoy presentation របស់គាត់ហ្មងកន្លែងហ្នឹងឃើញពួកខ្ញុំដើរហើយគាត់ឈរចាំហ្នឹងដោយសារកន្លែងដែលពួកខ្ញុំអង្គុយហ្នឹងគឺថា slide វាអត់ដើរទេគឺវារ៉ក់ខ្លាំងមែនតើចឹងទៅក៏មកហល់កន្លែងធំនេះដើម្បីឲ្យគាត់ present ពីអីដែលមាននៅក្នុងនេះទៅវាលយហ្មងវាមានកន្លែងច្រើនមានចង់ឲ្យថាវា enjoy នឹងហ៊ានណា enjoy នឹងចង់យល់ដឹងបន្ថែមទៀតណាកន្លែងដែលពួកខ្ញុំទៅនោះគឺគេធ្វើតាក់ទងនឹងទំនាញហើយគេរៀបរាប់ពី black hole នៃការស្រូបទាញអីអញ្ចឹងណារបៀបគេបង្ហាញថាអ្នកវិទ្យាសាស្ត្រដែលគាត់រកឃើញហ្នឹងគឺវាពិតមែនវាមានកាត់ឡើងពិតមែនចុះហើយខ្ញុំ enjoy មែនទែនដោយសារវាថ្មីវាប្លែកវាចង់ថាយើងឃើញអីប្លែកភ្នែកហើយទទួលរៀនសូត្របានច្រើនដែរអញ្ចឹងណាអ្នកដែលធ្វើការនៅហ្នឹងសិតតែរបៀបអ្នក engineer អីអញ្ចឹងហើយរបៀបគេរៀនឡើងដល់ PhD អីដែរអញ្ចឹងហើយបន្ទាប់មកពួកយើងក៏ដើរចេញមកខាងក្រៅដើម្បីមើលកន្លែងដែលគាត់ពយល់កន្លែងដែលគេធ្វើអីធ្វើអីខ្លះហ្នឹងទៅវាធំមែនតើអ្នកគ្នាដូចរបៀបវាលមួយធំឡើងមើលទៅដាច់កន្ទុយភ្នែកហើយមានតែកន្លែងហ្នឹងអញ្ចឹងហើយនេះគាត់នាំទៅកន្លែងអារបៀបកន្លែងទីតាំងចំណុចកណ្ដាលដែលគេថតពីលើទៅបានមើលឃើញស្អាតប៉ុន្តែដល់ពេលយើងទៅអញ្ចឹងក៏មើលឃើញដែរវាថាវាមើលឡើងដាច់កន្ទុយភ្នែកហើយអ្នកគ្នាឃើញរបៀបមេឃអីអញ្ចឹងរបៀបស្អាតមែនតើវាក្តៅប៉ុន្តែនៅនេះវាក្តៅមែនតែវានៅតែមានខ្យល់ត្រជាក់អញ្ចឹងណាចឹងទៅវាមិនថាមិនក្តៅខ្លាំងទេមកទទួលយកបានដែរយើងវារៀងស៊ាំមួយក្តៅដែរប៉ុន្តែអ្នកនៅកើតនៅនេះអីចឹងវាថាប៉ុណ្ណឹងគេរៀងក្តៅសម្រាប់គេឲ្យដែរចឹងណាបន្ទាប់ពីប្រយោជន៍អស់ហើយពួកខ្ញុំក៏ធ្វើដំណើរទៅវិញហើយមើលកន្លែង museum នៅអស់ចិត្តដោយសារពេលមើលអាពេលដំបូងហ្នឹងរបៀបមួយផ្លែតហើយគេក៏នាំទៅស្ដាប់គេ present តែប៉ុន្តែនេះវាថាយើងដើរមើលបន្ថែមទៀតអីចឹងណា យើងម្នាក់ម្នាក់ខុសប្លែកមិនចម្លែកមិនប្រកែកបើសិនអ្នកពិតខំរួចហើយ។ មកដល់កន្លែងនេះដែរគាត់ជា founder club ឯទៅគាត់សួរថាទាយថាអា3នឹងមួយណាទៅមុនអញ្ចឹងណាហើយទៅខ្ញុំក៏ទាយថាអាលើនោះវាចុះទៅមុនតែចុងក្រោយអាពីរកោងនោះដែលវាធ្លាក់បាល់ទៅមុនពួកយើងក៏រៀបចំទៅវិញឲ្យរកអីញ៉ាំអីបាយល្ងាចហ្នឹងខ្ទង់7 8ដែរតែមិននៅភ្លឺអញ្ចឹងណាហើយពួកខ្ញុំក៏ទៅដល់ផ្ទះ9ជាងអីទៅហើយទៅយើង enjoy trip ហ្នឹងមែនតើ And that's all for video. អរគុណជម្រាបលា bye bye.